បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសុខសប្បាយជាទេបាទបាទបាទខ្ញុំក៏សុខសប្បាយជាដែរបងប្អូនបាទថ្ងៃនេះផងដែរខ្ញុំបាទសូមណែនាំបងប្អូនឲ្យស្គាល់លើកំណត់ផ្លូវមួយនេះបាទនេះគឺជាកំណត់ផ្លូវបាទនរោត្តមយើងហៅថានរោត្តមបលវត្តបាទដែលលើកសន្ធឹងបាទពីទិសខាងត្បូងទៅទិសខាងជើងឬក៏ពីទិសខាងជើងទៅទិសខាងត្បូងបាទយើងរាប់គិតពីចាប់គិតពីបាទហារង្វង់មូលវត្តភ្នំបាទទៅដល់តលរហូតទៅដល់ស្ពានបាទអាកាសបាទមនីវងបាទកំណត់ផ្លូវនេះគឺជាកំណត់ផ្លូវពាណិជ្ជកម្មមួយបាទនៅក្នុងទីក្រុងភ្នំពេញផងដែរបាទគឺជាកំណត់ផ្លូវមេដែលយើងឃើញមានអគារពាណិជ្ជកម្មមួយចំនួនក៏ដូចជាស្ថានទូតក៏ដូចជាស្ថាប័នក្រសួងរបស់រដ្ឋផងដែរបាទសម្រាប់តម្លៃទីផ្សារដីបាទនៅលើផ្លូវនេះគឺមានតម្លៃបាទចន្លោះពី 6,000 ទៅ 7,000 ដុល្លារនៅក្នុង1មេត្រការ៉េគឺជាតម្លៃដែលដាក់លក់ពីម្ចាស់ចំណាក់ទ្រព្យផងដែរបាទយើងមើលឃើញថាសម្រាប់2ឆ្នាំចុងក្រោយនេះបាទសកម្មភាពនៅក្នុងការអភិវឌ្ឍលើវិស័យចំណាក់វត្ថុនៅតែបន្តបាទជាពិសេសតកតងទៅនឹង complex business center បាទជាមជ្ឈមណ្ឌលពាណិជ្ជកម្មបាទជាការសាងសង់បែបជា condo បាទ unit បាទដែលយើងមើលឃើញមាននៅមាននៅបាទខណ្ឌចំការមោនបាទនៅក្នុងសង្កាត់បាទទន្លេប្រសាក៏ដូចជាបាទនៅក្នុងសង្កាត់បង្កេងកង1បាទនៅខណ្ឌ7មករានៅក្នុងសង្កាត់វាលវងក៏ដូចជានៅក្នុងខណ្ឌបាទដូនពេញផងដែរបាទកំណើននៃការសាងសង់ដែលអភិវឌ្ឍភាគច្រើនក្នុងតំបន់ក្រៅតំបន់មកអភិវឌ្ឍនៅក្នុងតំបន់របស់យើងតាមបទពិសោធន៍របស់ខ្ញុំដែលមើលឃើញគឺបាទវាតកតងទៅនឹងប្រទេសកម្ពុជាបាទគឺជាប្រទេសមួយដែលកំពុងអភិវឌ្ឍបាទយើងមានលំហការអភិវឌ្ឍផ្នែកពាណិជ្ជកម្មបាទពីបណ្ដាប្រទេសបាទមួយចំនួននៅក្នុងតំបន់បាទអាស៊ានរបស់យើងផងដែរបច្ចុប្បន្ននេះយើងឃើញមានវិនិយោគជាច្រើនតាមមកបណ្ដាទុននៅក្នុងប្រទេសជាតិកម្ពុជាជាពិសេសមកពីប្រទេសចិនផងដែរបាទតែសូមអរគុណបាទសម្រាប់បទរីការបស់ខ្ញុំនៅពេលនេះផងដែរបាទសូមអរគុណ